សូមគោរពជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីជួបជាមួយនឹងនាងខ្ញុំងិនចន្ទៈដែលប្រចាំការនៅ Halita Skin Care ផ្សារសាមគ្គីនៅលើផ្លូវ122បងបងតើបងប្អូនណាខ្លះកំពុងតែជួបបញ្ហាស្បែកមុខហើយក៏បានសាកជាមួយនឹងផលិតផលច្រើនមកហើយតែអត់ទទួលបានផលបងបងអស់បារម្ភមិនអាចជ្រើសរើសជាមួយនឹងផលិតផល Halita Skin Care បានសម្រាប់ផលិតផល Halita Skin Care យើងទទួលព្យាបាលចាប់ពីអូនអូនអាយុ12ឆ្នាំរហូតដល់65ឆ្នាំមិនថាស្បែកមុខគាត់មានបញ្ហាមុនជាំអាចរុយស្ដើងសរសៃក្រហមឬមួយក៏អាឡែស៊ីផ្សេងផ្សេងទេបងបងហើយសម្រាប់ទីតាំងយើងក៏មានកន្លែងដែលញិចមុនស្អាតមានសុវត្ថិភាពមានថេរភាពនិងមានស្តង់ដារខ្ពស់ក្នុងការញិចជូនបងប្អូនទៀតផងបងបងអញ្ចឹងសម្រាប់បងបងដែលមានចម្ងល់នៅលើផលិតផលផាយតាបងបងអាចឆាតសាកសួរបានណាសម្រាប់វីដេអូនេះនាងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបងប្អូនដែលទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយៗទៀតណាបាយបាយ។